បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ក៏ដូចជាសិស្សានុសិស្សទាំងអស់ដែលតែងតែចូលចិត្តនឹងវីដេអូបង្រៀនរបស់ខ្ញុំហើយនៅក្នុងថ្ងៃនេះខ្ញុំនឹងលើកយកនៅចំណុចមួយដែលទាក់ទងទៅនឹងផលគុណនៃកន្សោមបច្ចេកនិច្ចខ្ញុំនឹងបង្ហាញពីវិធីគុណនៃកន្សោមបច្ចេកនិច្ចតើការគុណនៃកន្សោមបច្ចេកនិច្ចគឺយើងគុណដូចម្ដេចកាលនេះខ្ញុំសូមលើកយកឧទាហរណ៍មួយដែលគេឲ្យ s ស្មើនឹង 2x បូក 5 គុណនឹង 3x ដក 2 លក្ខណៈកន្សោមដូចនេះយើងអាចអានថា 2x បូក 5 កតា 3x ដក 2 នៅក្នុងការផុសគុណកន្សោមបច្ចេកនិច្ច 2x គឺជាទូទី1នៃកន្សោមទី1ទូទី1នៃកន្សោមទី1នេះត្រូវគុណចូលគ្រប់ទូទាំងអស់នៃកន្សោមទី2មានន័យថា 2x ត្រូវគុណចូលនឹងដក 3x ហើយ 2x ដដែលត្រូវគុណចូលនឹងដក 2ទូទី1នៃកន្សោមទី1គុណចូលគ្រប់ទូនៃកន្សោមទី2រួចរាល់គឺយើងត្រូវយកទូទី2នៃកន្សោមទី1ទៅគុណចូលគ្រប់ទូទាំងអស់នៃកន្សោមទី2ម្ដងមានន័យថា5ត្រូវគុណនឹងដក3តមកគឺយក5គុណនឹងដក2តទៅនេះខ្ញុំសូមបង្ហាញពីវិធីគុណតែម្ដងដំបូងគឺ 2x គុណនឹង 3x គឺស្មើនឹង 6x ការ៉េមានន័យថាមេគុណ2ត្រូវគុណជាមួយនឹងមេគុណ3 2គុណនឹង3គឺស្មើនឹង6ចំណែកឯអញ្ញត្តិ x ត្រូវគុណចូលនឹងអញ្ញត្តិ x x គុណនឹង x គឺស្មើនឹង x ការ៉េ 2x ដដែលត្រូវគុណនឹងដក 2 2គុណចូលនឹងដក 2 គឺស្មើនឹងដក 4ចំណែក x នេះគឺរក្សានៅដដែលចប់ទូទី1នៃកន្សោមទី1យើងចូលទូទី2នៃកន្សោមទី1ម្ដងគឺ5គុណនឹង 3x គឺស្មើនឹង 15x ចំណែកឯ5គុណនឹងដក 2 គឺស្មើនឹងដក 10បានមកដល់ដំណាក់កាលនេះគឺយើងត្រូវមើលថាតើតួណាខ្លះដែលអាចស៊ីសងគ្នាបានចំពោះតួដែលមានអញ្ញត្តិ x ការ៉េមានតែមួយតួមានន័យថាយើងត្រូវតែរក្សាវាដដែលចំណែកតួដែលមានអញ្ញត្តិ x គឺមាន2តួមានន័យថាគឺដក 4x និងបូក 15x ដូច្នេះតួទាំងពីរនេះគឺអាចស៊ីសងគ្នាបានដក 4x បូកនឹង 15x គឺស្មើនឹងបូក 11x ចំណែកឯតួដែលមានតែលេខទទេដូច្នេះគឺមានតែ10តែមួយតួទេដូច្នេះគេរក្សាវានៅដដែលគឺដក 10ដដែលដូច្នេះ 6x ការ៉េបូក 11x ដក 10គឺជាចម្លើយនៃកន្សោម s នៅក្នុងការរកផគុណនៃកន្សោមបច្ចេកនិច្ចគឺយើងអាចប្រើនៅរូបមន្ត5គឺ5ខាងក្រោមនេះគឺ a បូក b កតា a បូក b មានន័យថា a បូក b គុណនឹង a បូក b ពីរដងដូច្នេះយើងអាចសរសេរបានថា a បូក b លើក g ការ៉េហើយ a បូក b លើក g ការ៉េនេះដែរគឺស្មើនឹង a ការ៉េបូក 2ab បូកនឹង b ការ៉េ a ដក b កតា a ដក b a ដក b គុណ a ដក b ពីរដងយើងអាចសរសេរបានថា a ដក b លើកជាស្វ័យគុណ2ឬក៏ a ដក b លើក g ការ៉េ a ដក b លើក g ការ៉េគឺស្មើនឹង a ការ៉េដក 2ab បូកនឹង b ការ៉េចំណែកឯ a ដក b កតា a បូក b គឺស្មើនឹង a ការ៉េដក b ការ៉េចំពោះរូបមន្តទី4 a ដក b កតា a ការ៉េបូក ab បូក b ការ៉េគឺស្មើនឹង a គីបដក b គីបរូបមន្តទី5គឺ a បូក b កតា a ការ៉េដក ab បូក b ការ៉េគឺស្មើនឹង a គីបបូក b គីបចំពោះកន្សោមបច្ចេកនិច្ចណាដែលមានរាងដូចក្នុងរូបមន្តទាំង5នេះមានន័យថាកន្សោមបច្ចេកនិច្ចណាមួយដែលមានរាងដូចរូបមន្តណាមួយនៅក្នុងចំណោមរូបមន្តទាំង5នេះ
គឺយើងអាចសរសេរជារូបរាងនឹងបាន